ពុទ្ធោច្រើនសម្បំណាស់លោកស្រីត្រីអណាបង្ហើបថាធ្លាប់ជួយដល់បុត្រសេហាគិតជាប្រាក់ជិត $100,000ក្រោយពីអតីតម្ចាស់ពៀនរូបនេះត្រូវប៉ូលីសចាប់ខ្លួនពាក់ព័ន្ធទៅនឹងបលល្មើសគ្រឿងញៀននៅមុននេះបន្តិចអ្នកស្រីត្រីដណាបានបង្ហោះសារយ៉ាងវែងអន្លាយរៀបរាប់ទៅនឹងទឹកប្រាក់ដែលលោកស្រីបានធ្លាប់ជួយទៅដល់មុតសីហាឲ្យមានជីវភាពល្អប្រសើរនិងថែមទាំងជួយជ្រោមជ្រែងឲ្យមានមុខរបរថែមទៀតផងនៅក្នុងសារនោះលោកស្រីត្រីដណាបានរៀបរាប់ថាជិត $100,000នឹងឱកាសការងារដែលខ្ញុំបានជួយនឹងផ្ដល់ឲ្យមុតសីហាតែគួរឲ្យស្ដាយគាត់មិនអាចកែបានហើយម្សិលមិញក៏ឃើញសមត្ថកិច្ចគាត់ខ្លួនរឿងគ្រឿងញៀនសម្រាប់ខ្ញុំចូលចិត្តផ្ដល់ឱកាសឲ្យគេណាស់ហើយសម្រាប់បុត្រសេហាពេលមកជួបខ្ញុំដំបូងសន្យាកែខ្លួនសុំការងារធ្វើសុំកសាងជីវិតថ្មីដោយពេលនោះថតវីដេអូនិងឡាយមុខបងប្អូនជាសាធារណៈខ្ញុំបានផ្ដល់លុយសុទ្ធឲ្យគាត់$60,000ទិញឡានទិញផ្ទះហើយជួយចេញលុយឲ្យគាត់ផលិតប័ណ្ណចម្រៀងជាច្រើនប័ណ្ណដោយផ្ដល់ប្រាក់ខែឲ្យជាប្រចាំខ្ទង់$1,000តែមួយរយៈខ្លីក៏លឺថាលក់ឡានលក់របស់អស់ចាយលុយអស់ហើយដើរលេងតាក់តឹងលែងបានលែងថតបទចម្រៀងសម្រាប់ខ្ញុំជួយគេមិនដែរចង់បានអីមកវិញទេក៏មិនដែររំលឹកដែរវាជាបុណ្យរបស់ខ្ញុំតែខ្ញុំស្ដាយសមត្ថភាពយ៉ាងណាហូហើយរឿងបន្តទៀតមានតែខ្លួនគាត់ប៉ុណ្ណោះព្រោះជីវិតមនុស្សមិនអាចមានឱកាសច្រើនដងទេសូមរំលឹកថាម្ចាស់ជ័យលេខ2លេខ1របស់កម្មវិធីប្រឡងចម្រៀង The Voice Cambodia រដូវកាលទី1លោកបុត្រសេហារួមនឹងប៉ាពួកម្នាក់ទៀតត្រូវបានកម្លាំងសមត្ថកិច្ចស្រុកកងពិសេសខាត់ខ្លួនជាមួយនឹងគ្រឿងញៀនមួយចំនួនការខាត់ខ្លួនរបស់តារាចម្រៀងបុត្រសេហានិងប៉ាពួកបានធ្វើឡើងកាលពីម៉ោង4និង10នាទីរសៀលថ្ងៃទី12កញ្ញាឆ្នាំ2023នៅចំណុចភូមិត្រាំខ្លាឃុំស្នំក្រពើស្រុកកងពិសេសខេត្តកំពង់ស្ពឺកម្លាំងនគរបាលស្រុកកងពិសីបានធ្វើការបង្ក្រាបមុខសញ្ញាពាក់ព័ន្ធទៅនឹងគ្រឿងញៀនដោយឃាត់ខ្លួនបានជនសង្ស័យចំនួន2នាក់ទី1ឈ្មោះឈុនវ៉ាលិនភេទប្រុសអាយុ38ឆ្នាំមុខរបរមិនពិតប្រាកដនិងទី2ឈ្មោះមុតសេហាភេទប្រុសអាយុ29ឆ្នាំដែលគេស្គាល់ថាជាតារាចម្រៀងប្រឡងជាប់លេខ1ក្នុងកម្មវិធីទូរទស្សន៍ដល់លេខ1ដែលរូបលោករស់នៅភូមិព្រះមលុបឃុំភារីមានជ័យស្រុកបោះសែតខេត្តកំពង់ស្ពឺបតាមន្ត្រីប៉ូលីសស្រុកកំពិសីបានដឹងថាមុនពេលឃាត់ខ្លួនក្រុមជនសង្ស័យគឺកម្លាំងនគរបាលបានធ្វើការល្បាតតាមមូលដ្ឋានក៏ប្រទះឃើញក្រុមយុវជនសង្ស័យទាំងពីរនាក់ដោយមានការសង្ស័យក៏ឃាត់សួរនាំនិងឆែកឆេរទើបរកឃើញនឹងដកហូតបានម្សៅក្រាមពណ៌សថ្លាសង្ស័យជាថ្នាំញៀនចំនួន5កញ្ចប់ក្នុងនោះ3កញ្ចប់តូចនិង2មធ្យមទូរស័ព្ទ3គ្រឿងនិងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតផងមន្ត្រីនគរបាលស្រុកកងពិសីបានបញ្ជាក់ថាបច្ចុប្បន្នក្រុមជួយសង្ស័យរួមទាំងវត្ថុតាងត្រូវបានការិយាល័យជំនាញកំពុងកសាងសំណុំរឿងចាត់ការតាមនីតិវិធីច្បាប់